ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិបរមីនថ្មីថ្មីពី channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទបរមីនថ្មីដែលតកតងទៅនឹងមិននឹកស្មានថាយុវជនខ្មែរក៏ចេះបង្ការមនុស្សយន្តមិនចាញ់បរទេសប៉ុន្មានទេសូម share ម្នាក់មួយដើម្បីលើកទឹកចិត្តពុកគាត់ផង យើងកាន់សម្គាល់ឃើញថាមានការរីកចម្រើនច្រើនទៅលើបច្ចេកវិទ្យានេះជាលឹងដំងហើយដែលកូនខ្មែរយើងចេះបង្កើតមនុស្សយន្តមិនចាញ់ប្រទេសនោះទេនោះជាសារសំខាន់របស់និស្សិតសេរីសធានិតហៅប៉៉ុនណាដែលក compung ចូលរួមយ៉ាងសកម្មក្នុងការបង្កើតមនុស្សយន្តក្រណាតូចនៅកម្ពុជាពួកគេទាំងពីរបានបញ្ជាក់ទីថា មនុស្សយុនទាំងនេះអាចរំអាចសើចបានស្តាប់បានហើយមើលទៅរស់រវើកផងដែរវាគឺជារឿងរ៉ាវមួយដែលខ្មែរយើងមានមោទនភាពនៅបច្ច័យកវីជាថ្មីៗសម្រាប់ខ្មែរៗចំនួនច្រើនបានដឹងយល់បានឮថាខ្មែរយើងក៏មិនអន់នោះដែរមនុស្សយុនក៏ពងតទៅពេញនិយមក្នុងប្រទេសមហាអំណាចដែលខ្លះបង្កើតមកដើម្បីបើយុនអស់សុពានិមិត្តការងារក្នុងការយាឡ័យ មនុស្សយុនអាចស្ដាប់បាននិយាយបាននិងមានជាចរើនប្រភេទទៀតមនុស្សយុនតែងតែមានប្រសិទ្ធភាពបាទអយ៉ាងខ្លាំងចំពោះភាពត្រឹមត្រូវនៅក្នុងការធ្វើការងារប៉ុន្តែសម្រាប់ភាពចរើននៃការងារពួកគេគឺស្ថិតនៅស្ងៀមស្ងាត់ទុយមួយដោយដុំថ្មនឹងធ្វើការមិនសូវបានត្រឹមត្រូវនោះដែរនេះហើកជាមូលហេតុដែលមនុស្សយុនត្រូវតែបានប្រាស្រ័យ ដោយប្រុងប្រយ័ត្ននិងរៀបចំដំឡើងឲ្យបានត្រឹមត្រូវផងដែរនោះតពតងទៅនឹងព័រមៀននេះប្រិយមិត្តគឺអោះចាបាទដែលមនុស្សយន្តបង្កើតឡើងដោយកូនខ្មែររបស់យើងអាចរំខានបានអាចស្ដាប់ខ iesa បាទមនុស្សបានបាទណាអាចធ្វើការងៀបស្ងៀមបានអោះចាបើមិនជីយើងបង្កើតឲ្យតូចបានក៏យើងអាចធ្វើឲ្យធំបានដែរនៅក្នុងប្រទេសមហាអំណាចធំៗដូចជាសហរដ្ឋអាមេរិកបារាំង បាទអចក្រភពអង់គ្លេសរុស្ស៊ីចិនគឺគេសព្វតែមានបាទក្រុមនិស្សិតរបស់គេគឺបង្កើតក៏ដូចជាស្រាវជ្រាវនៅបច្ចេកវិទ្យាថ្មីថ្មីតាក់ទងទៅនឹង robot បាទ robot គឺមនុស្សយន្តតាក់ទងទៅនឹងមនុស្សយន្តនេះគឺជួយប្រតិជាតិបានច្រើនណាស់នឹងឲ្យគេហៅថាបាទការជួយជ្រោមជ្រែងប្រតិជាតិបើយើងមានមនុស្សយន្តផល្លត់មានភាពរស់រវើកបាន ណអាចបញ្ជាបានដោយស្វាយប្រវត្តិធ្វើអអ្វីបានច្រើនសំខាន់នោះនឹងទាញផលប្រយោជន៍មកកម្ពុជាឧទាហរណ៍បើកម្ពុជាមានសង្គ្រាមកម្ពុជាអាចនឹងយកមនុស្សយន្តយកទៅធ្វើសង្គ្រាមបានទី1ទី2យើងអាចយកមនុស្សយន្តមកបំរើនៅក្នុងវិស័យឧស្សាហកម្មបាទវិស័យឧស្សាហកម្មនៅប្រិមត្តនៅប្រទេសជឿនលឿនគេគេធ្វើរួចហើយបាទគេយកមនុស្សយន្តដោយនៅជប៉ុនអីបាទ គេយកមនុស្សយន្តទៅយียมផ្សាទំនើបបាទគេយកមនុស្សយន្តតាមដានអ្នកដែលជោផ្សាទំនើបហ្នឹងហ่ะបាទថាតើផ្សាទំនើបហ្នឹងមានផលប្រតិផលអីខ្លះហើយគេយកដល់មិនគិតប្រាក់ហ្នឹងមានប្រមាណអ្នកអញ្ចឹងគឺគេតាមដានដឹងតែម្ដងបាទដឹងតែម្ដងជួយនៅទៅលើផ្នែកកសិកម្មបាទសត្វតែជួយបាននិយាយនំទៅបដល់ប្រយោជន៍ច្រើនណាស់មនុស្សយន្តហើយក៏សូមអរគុណដល់កូនខ្មែរនេះបានគេហៅថាទំពាំងស្នងឬសៃមែនមែនដែល អរមានឈ្មោះថាស្រេងសុធានិតហៅពៅប៉ុណានៅព្រៃមាត់ហើយក៏សូមថ្លែងអំណរគុណដល់បងប្អូនប្រុសបាទស្រេងសុធានិតបាទគឺអស់ចាសម្រាប់ខ្ញុំព្រៃមាត់គឺអស់ចាមែនតេនបាទអស់ចាណាស់សบายចិត្តពេលដែលកូនខ្មែរអាចធ្វើបានឥឡូវនេះយើងធ្វើឲតោយសិនទៅថ្ងៃខាងមុខណា10ឆ្នាំឬក៏15ឆ្នាំទៀតយើងនឹងអាចធ្វើឲធំបានដូចគ្នា បាទកូនខ្មែរមិនអន់ទេកូនខ្មែរមិនអន់ទេលើកតេជតដល់កូនខ្មែរម្នាក់មួយផងតេតងតទៅនឹងព័ត៌មាននេះប្រេកយមត្តបាទចូលរួមខមមិនលើកតេជតទាំងអស់គ្នាជាចុងក្រោយអេដមីនសំដាសូមជម្រាបលាបាទ